ខ្ញុំចង់បែងចែកគុណនិងទោសឲ្យដាច់ពីគ្នាពីព្រោះក្នុងនាមជាមនុស្សឲ្យដឹងថាអីគុណស្អីទោសអ្នកណាល្អជាមួយយើងអ្នកណាសត្រូវជាមួយនឹងយើងអញ្ចឹងបានខ្ញុំចង់រំលឹកបងប្អូនអំពី7មករាថាយួនណាបងប្អូនវាចង់ចូលប្រទេសយើងតាំងតពីសម័យអង្គរមកវាចង់ចូលមកបងប្អូនពួកគំនិតរបស់ហូជីមិញណាបងប្អូនក្រោយមកទៀតណាអាសម័យអង្គរនោះអាមានដល់មានមុនដល់មកហូជីមិញគាត់មានគំនិតមួយថាបើយកឡាវហើយយកខ្មែរមិនបានបង្កើតទៅជាឥណ្ឌូចិនឲ្យធំមិនបានទេដាច់ខាតចិនត្រូវតែលេបហើយចិនត្រូវតែលេបយើងហើយអញ្ចឹងសុំទោសខ្មែរចោះសុំទោសឡាវចោះគ្មានជំរឿនទេត្រូវតែលេបឯងហើយគំនិតហូជីមិញវាបញ្យលកូនចៅវាថាចឹងត្រូវតែបង្កើតឥណ្ឌូចិនឲ្យបានព្យាយាមចូលណាស់បងប្អូនខ្មែរមួយណាទៅសហការជាមួយយួនបងប្អូនខ្មែរអត់ទេមានតែសត្រូវសួរពូជាមួយយួនមានតែឡូវបន្សាបកំហឹងខ្មែរបានទៅជាយួនអ្នកមានគុណឥឡូវនេះវាធ្វើបានសម្រាប់ចិត្តណាចិត្តដូចឡាវណាបងប្អូនចិត្តដូចឡាវហើយហើយសម្ដេចយុវរដ្ឋមន្ត្រីហ៊ុនសែនណាចង់ងើបបងប្អូនក៏ងើបមិនបានដែរងើបមិនឧទាហរណ៍គាត់ចង់ងើបតែគាត់ទាំងទៅគាត់ហ៊ាននិយាយប្រាប់ប្រជារដ្ឋខ្មែរហ៎គាត់ហ៊ាននិយាយហើយបើប្រជារដ្ឋខ្មែរនឹងសាបហើយនឹងលែងមានអារម្មណ៍ស្អប់យួនហើយណាបងប្អូនយ៉ាងណាមើលគេយកកោះត្រល់ក៏អូខេឥឡូវគេយកកោះថាសមួយទៀតក៏អូខេឥឡូវគេចាក់ដីនោះពីសមុទ្ររបស់គេនឹងណាចូលមកបោកគូរបស់យើងទៀតហើយក៏អូខេទៅទៀតទៅពាណិជ្ជកម្មច្រើនណាស់ដែលយួនកាន់កាប់នៅក្នុងស្រុកខ្មែរយួនមានសញ្ជាតិខ្មែរបោះឆ្នោតឲ្យយួនចូលមកបោះឆ្នោតទៀតប៉ុណ្ណឹងហើយអត់ដឹងខ្លួនទេចង់បានស្អីបងប្អូនចង់បានសរងបានកមាឡើងផ្លិចចិត្តសាសរបស់ខ្លួនទេណាដោយតកិច្ចក្បាលនឹងថ្មរួចហើយផ្លិចប្រវត្តិសាស្ត្របងប្អូនពិចារណាមើលនៅក្នុងសាលាគេឲ្យយើងរៀនតោះសោះទៅរៀនឡើងសម័យអង្គរឯណោះរៀនបានប្រយោជន៍អីបងប្អូនអាប្រវត្តិសាស្ត្រណាដែលមានប្រយោជន៍ក្នុងពេលបច្ចុប្បន្នដើម្បីការពារទឹកដីរបស់យើងគេអត់បង្រៀនទេមាន7មករា7មករាកន្លែងណាក៏ធ្វើស្តូករំលឹកគុណ7មករាគ្រប់ខែទាំងអស់ស្តូក7គុណ7មករាកុំភ័យបងប្អូនកុំគិតថាខ្ញុំចង់បានអីពីបងប្អូនថាពីណាហើយអត់មានប្រពន្ធអត់មានកូនអត់មានឈាមមកតំណក់នៅលើដីនឹងទេងាប់ទៅសូនឈឹងមានតែបងប្អូនទេដែលងាប់ហើយសល់កូនធ្វើកជាគេខ្ញុំដាច់ពូជហើយបើនិយាយស្ដាប់គ្នាមិនបានទេឲ្យវាងាប់ទៅមនុស្សខ្លះគ្មានតម្លៃសម្រាប់សង្គ្រោះទេឲ្យវាងាប់ឲ្យស្លាប់ទៅពីព្រោះអីកណើតវាកើតមកល្ងងណាស់សម្រាប់ឲ្យតែគេជិះជាន់ទេនិយាយស្ដាប់គ្នាមិនបានមានតែរញថែមឥឡូវបងប្អូនមើល7មករាបងប្អូនណាអាមេរិកកាំងនេះមួយសូវៀតនេះពីរអន្តរជាតិច្រើនណាបងប្អូនណាគេចង់វាយប្រទេសខ្មែរតាំងពី76ហ៎បងប្អូនតាំងពី76យើងបែក79ណាអាមេរិកកាំងសូវៀតវាចង់វាយចូលប្រទេសខ្មែរវាចង់វាយប៉ុលពតទៅវាដឹងណាបងប្អូនវាដឹងណាយួននិយាយពីខាំងឃៀមហ្មងបងប្អូនខាំងឃៀអត់វាយទេតែពួកនឹងវាយមកវាមានឱកាសឯណាវាយវាខាំងឃៀទី1គឺដើម្បីអីដើម្បីឲ្យខ្មែរនឹងស្លាប់គ្នាសិនហើយអាស្លាប់គ្នានឹងទៀតបងប្អូនទៅមើលរឿងអីបានជាវាកើតជាប៉ុលពតអាតបមិនតិចក្នុងព្រៃសោះនោះរួចឲ្យមកវាយឈ្នះតបលន់ណល់ដែលជាតបអាមេរិកកាំងនៅពីក្រោយប៉ុលពតមានពីណាស្គាល់ឈ្មោះបងប្អូនតបវាបន្តិចហើយហេតុអីបានអាមេរិកាហេតុអីបានជាមានរដ្ឋប្រហារបងប្អូនតម្លាក់សម្ដេចឪយើងហេតុអីពីព្រោះសម្ដេចឪរបស់យើងគាត់លាក់យាកកង200,000នាក់គាត់លាក់យាកកង់ហើយយាកកង់នឹងវាមកពីណាវាមកពីយួនខាងជើងហ៎វាមកណាវាមកយួនខាងត្បូងវាមកធ្វើអីមកវាយអាមេរិកកាំងដល់ពេលវាមិនហ៊ាននៅយួនខាងត្បូងវានៅជាយដែនខ្មែរ
ពីព្រោះយួនខាងត្បូងអាមេរិកមានទលាក់គ្រាប់ដៃលើដីយួនអញ្ចឹងអាយកងគ្មានដីនៅសុំតាយើងណែនៅវិដីខ្មែរណែបងប្អូនណាតាយើងគាត់មានពុនគាត់ពុនគាត់មែនម៉ែម៉ែគាត់នឹងសុតខាងនោះទៀតដល់ពេលអញ្ចឹងគិញឯនោះគេបិចូលមកបងប្អូនចូលមកហ៎និយាយអត់បានទេរដ្ឋធម្មនុញ្ញគេមិនឲ្យប៉ះបងប្អូនឃើញគេសិតតែបិទងាត់យើងទាំងអស់អត់ដឹងខ្លួនទេណាគាត់តែពីស៊ីដេកធ្វើកូនឲ្យពេញផ្ទះកើតកូនមកកញ្ចាស់គេតពុះទៅអត់គិតទេហើយយើងឯងរដ្ឋធម្មនុញ្ញគេខាមគេហាមមិនដឹងយកទៅចាក់នឹងខ្ញុំល្មិចទេណាបងប្អូនណាព្រោះរដ្ឋធម្មនុញ្ញគេមិនឲ្យប៉ះទេប៉ុន្តែយើងកាត់អញ្ចឹងម៉ែគាត់សត់ហើយយួនបងប្អូនត្រូវដឹងណាតែរបស់វាគឺវាតាមរហើយហើយចូលដល់វាំងហើយបងប្អូនពិចារណាមើលនិយាយចុះនិយាយឡើងលក្ខយកងរបស់គេ 200,000 នាក់ដល់ពេលអាយកកងនឹងវាវាយឈ្នះលន់វាយឈ្នះពួកអាមេរិកកាំងនៅឯស្រុកយួនខាងត្បូងអាយួនខាងអាយកកងវាអត់ព្រមចាញ់ពីស្រុកខ្មែរ 200,000 នាក់តាគាត់លេឡាពីព្រោះអាមេរិកកាំងចោតគាត់យូរហើយចោតតាយើងថាលាក់យកកងពីព្រោះអាមេរិកកាំងវាទម្លាក់នៅលើដីយួនទម្លាក់ទម្លាក់ដល់ពេលយកកងវានៅក្នុងដីខ្មែរដល់ពេលតាយើងថាអាមេរិកកាំងឈ្លានពានដីខ្មែរអាមេរិកកាំងថាអត់ឈ្លានពានទេគឺវាមកទម្លាក់យួនព្រោះតាយើងលាក់យួនអាមេរិកកាំងក្តៅតាយើងសម្បើមណាបងប្អូនវាចាញ់សង្គ្រាមណាដោយសារតាយើងលាក់យាកងហ្នឹងបងប្អូនបើសិនណាជាយាកងគ្មានកន្លែងនៅបងប្អូនអាមេរិកកាំងមិនបានចាញ់សង្គ្រាមទេបងប្អូនចាញ់សង្គ្រាមកូនប្រទេសកប៉ុកឡុកមួយយួនបងប្អូនអាមេរិកកាំងដែរចាញ់សង្គ្រាមស្រុកណាវាឈឺចិត្តណាបងប្អូនវាកត់ទុកក្នុងប្រវត្តិសាស្ត្រណាវាមិនចូលចិត្តតាយើងទេប៉ុន្តែវាអត់ហ៊ានថាព្រោះប្រជាពលរដ្ឋខ្មែរទៅចូលចិត្តដល់ពេលអាមេរិកកាំងវាចាញ់សង្គ្រាមអាយុនយាកង 200,000 អ្នកដែលតាយើងຕົកឯណាវាអត់ព្រមចេញពីស្រុកខ្មែរតាលេឡានឹងទៅហៅអាមេរិកកាំងទៅហៅអាម៉េចបើខ្លួនឯងបដិសេធថាគ្មានយាកង់ទេនឹងថ្កោលទោសអាមេរិកកាំងថាទម្លាក់គ្រាប់បែកលើប្រទេសរបស់ខ្លួនទៅទៀតណាឃើញទេដល់ពេលចឹងលេឡារត់ទៅរត់ទៅលិចរត់ទៅកើទៅចោលសុកចោលទេហ៎លន់ណុលឯណាគាត់មិនដឹងធ្វើម៉េចមកយួននៅពេញដៃអញ្ចឹងវាត្រូវតែទម្លាក់គាត់ណាដើម្បីយកអំណាចដេញយួនប្រាកដគាត់ឲ្យនៅស្ងៀមសិនទៅនៅស្ងៀមសិនទៅគ្រោះថ្នាក់ណាស់តែគាត់អំពាវនាវឲ្យចូលព្រៃហ្នឹងគឺងាប់ហ่ะពួកអីលន់ណុលទម្លាក់គាត់ទៅនិយាយពីលន់ណុលដឹងថាប្រទេសរបស់ខ្លួនហ្នឹងកំពុងតែនៅលើភ្លើងសង្គ្រាមហើយភ្លើងហ្នឹងវាឆេះនៅស្រុកយួនណាបងប្អូនណាតាតាសម្រាប់ចិត្តមិនស្រួលហៅគេឲ្យចូលព្រៃភ្លើងឆេះពីស្រុកយួនរៀលដាចូលស្រុកខ្មែរអញ្ចឹងលន់ណុលគាត់ភ័យណាស់បើជូនគណៈប្រតិភូទៅប្រាប់តាថានៅឲ្យស្ងៀមទៅចាំគេដេញយួនរួចហើយគេហៅចូលមកវិញហើយឲ្យនៅស្ងៀមទៅគេមិនទម្លាក់ទេប៉ុន្តែឯងធ្វើអត់កើតពីមុនតែឯងអ្នកលាក់យាកងតែហៅអាមេរិកកាំងមិនបានទេឯនោះបងប្អូនមានយាយគាត់ផងមានអីអីផងពីលើមកម៉ែក្មេងគាត់ចាក់រុកចាក់រុកចាក់រុកគាត់មិនមកស្រុកខ្មែររុចទៅស្រុកចិនទៅទៅស្រុកចិននិយាយពីយួនវាទៅស្រុកចិនហ្មងបងប្អូនវាទៅប្រធានាធិបតីវាទៅស្រុកចិនហើយវាលាក់មុខក្រោយវាធ្វើម៉េចក៏ដោយឲ្យតាយើងប្រកាសសង្គ្រាមឡើងជាមួយនឹងលន់ណុលហា 200,000 វាក់នៅក្នុងព្រៃនោះវាអត់ចាញ់ទេយកកងបងប្អូនតាយើងគេចាក់គេរកគេចាក់គេរកថាលន់ណុលក្បត់ជាធ្វើរដ្ឋប្រហារតលាក់គាត់កូនអើយចូលព្រៃម៉ាក់ទីកូនយកអំណាចឲ្យឪវិញសង្គ្រាមផ្ទុះបឹងលន់ណុលហូរទឹកភ្នែកហ្មងគេចាប់បានតាយកទៅហើយពីព្រោះខ្មែរយើងតែជឿអាណាជឿហើយអូប៉ុលពតគ្នាមកកបាច់លិចនោះបងប្អូនវាទៅវាយឈ្នះតបអាមេរិកកាំងដែលតបលន់ណុលដែលអាមេរិកកាំងនៅពីក្រោយកើតទៅបងប្អូន
ដោយសារគេស្មានតែចូលព្រៃនឹងយកអំណាចឲ្យតាហើយតានឹងនឹងនិយាយថាម៉េចទេបងប្អូនមកពិភពលោកបងប្អូនកុម្មុយនីសវាប្រឆាំងមួយសក្តិភូមិកុម្មុយនីសពួកកុម្មុយនីសគឺវារំលំរបបស្ដាច់ហើយតាយើងទៅពាក់អាវខ្មៅនៅជាមួយប៉ុលពតខ្ញុំឆ្ងល់គាត់ពួកកុម្មុយនីសវាប្រឆាំងជាមួយសក្តិភូមិហើយគាត់អត់យល់មិនឃើញរូបថតគាត់មកពាក់អាវខ្មៅនៅជាមួយប៉ុលពតក្នុងព្រៃប៉ុលពតនឹងប្រើឈ្មោះវាអឺប្រើស្មាតទោសប្រើឈ្មោះគាត់បើឈ្មោះគាត់ហ្នឹងណាដើម្បីហៅមនុស្សចូលព្រៃបងប្អូនដល់ពេលបានចូលព្រៃហើយវាយចូលមកពួកយើងឯនេះស្មានតាដាច់ណាអូជួយយោមដាច់អើជួយយោមដាច់អើមកវិញប៉ុលពតចាប់ដាច់អើទុកក្នុងវាំងទៅចាប់ទុកក្នុងវាំងនោះទៅបងប្អូនបងប្អូនហើយចាប់ពីពេលនោះមកអា200,000នាក់នោះទៅណាទៅបងប្អូនយើងដេញវាចាញ់វាមិនចាញ់ផងដល់ពេលឥឡូវជោគជ័យហើយវាយជាពិសេសគឺសមរភូមិកំពង់ចាមបងប្អូននិយាយពីលន់ណុលគាត់ប្របាក់ចិត្តបងប្អូនគាត់ចេះតែស្រែកប្រាប់អន្តរជាតិថាសង្គ្រាមឈ្លានពានទេពីព្រោះបាញ់នៅអីកំពង់ចាមមកបាញ់ណាបងប្អូនបាញ់ច្រើនយប់ប៉ុលពតវាតបឆ្លើយវាបាញ់យប់ពេលណាឡើងមកគឺតបប៉ុលពតមកជាហៀងយាកកងឡើងមកជាហៀងពេលដែលវាបាញ់លន់ណុលបាញ់ទៅបងប្អូនងាប់ព្រឹកឡើងទៅមើលសឹកតយួនកាត់វាសស្ងាច់សស្ងាច់ដល់ពេលអញ្ចឹងលន់ណុលគាត់ស្រែកប្រាប់អន្តរជាតិថាមិនមែនសង្គ្រាមស៊ីវិលខ្មែរឆ្លោះជាមួយខ្មែរទេគឺសង្គ្រាមឈ្លានពានយួនចូលឈ្លានពាននេះអតសញ្ញាណបានពួកអនុងប់មកសត្វតាយួនទាំងអស់សសស្ងាច់មានអតសញ្ញាណបានបងប្អូនអើយនិយាយពីអ្នកកសែតអាកសែតបរទេសសត្វតែប្រពន្ធយួនវាចុះប្រឡប់ទៀតវាថាសង្គ្រាមនេះជាសង្គ្រាមស៊ីវិលទេរវាងខ្មែរនិងខ្មែរទេវាអត់ចេះវាអត់ចុះជួយផ្សាយទេបងប្អូនប៉ុលប៉ុលអលាញ់លន់ណុលស្រែកយ៉ាងម៉េចក៏ថាសង្គ្រាមឈ្លានពានយួនអត់អត់ទីបំផុតទៅបងប្អូនអាពួកអ្នកចូលព្រៃដែលតស៊ូយកអំណាចឲ្យស្ដាច់វិញហ្នឹងបងប្អូនវាយជាមួយទ័ពយួនហ្នឹងចូលក្នុងម្ពិញយើងព្រឹបប្រោយអ្នកស្មានតាអូតាចូលមកស្រេចជេយោជេយោពួកអនុងវាថាឲ្យតែຕົកនៅម្ពិញយូពួកនឹងដឹងថាមិនមែនទ័ពតាទេអញ្ចឹងជំលះចាញ់ភ្លាមហ្មងជំលះឲ្យវាបែកវងស្រែកដបងដៃហ្មងអ្នកណាធ្វើធំអ្នកណាធ្វើប្រហ៊ានប៉ូលីសអីឲ្យធ្វើអីអីឡើងវិញអូខ្មែរយើងភ្លើអូខ្ញុំធ្លាប់ធ្វើប៉ូលីសចេះធ្វើអីគ្រីលូតាមកវិញបានធ្វើធំនោះបងប្អូនហើយគ្រាន់តែដឹកចេញពីពេញយកទៅវាយចោលបាញ់ចោលបាញ់ចោលគ្មានទេបងប្អូនតែ10 20 30គីឡូពីពេញបាញ់ចោលហ្មងឲ្យងាប់អាអ្នកចេះងាប់អ្នកដឹងអស់គម្រោងរបស់យួនទាំងអស់ណាបងប្អូនទាំងអស់ទាំងអស់បងប្អូនមកដល់ជំនាន់ប៉ុលពតប៉ុលពតតែបងប្អូនមកពីស្រុកប្រាំងមានគ្នា10 20នាក់បងប្អូនតើវាមានកម្លាំងឯណាសិតតែកម្លាំងបដោះបដាលមកពីយួនឲ្យមកចូលប្រកបជាមួយប៉ុលពតហ្នឹងឲ្យទៅចូលមកកប់ប៉ុលពតវាអត់កម្លាំងមកពីស្រុកប្រាំងដល់អញ្ចឹងមានខ្មែរយាកមិញខ្មែរអីដែលគេចាប់ទៅការចំនួនប្រមាត់ប្រម៉ងយកមកបដោះឲ្យនៅជាមួយខ្មែរហ្នឹងដល់ពេលប៉ុលពតកាន់យូរទៅបានដឹងថាអូមិត្តរបស់វាសត្វក្បត់តាសត្វក្បត់ប៉ុលពតចាប់ដើមបាញ់វិញចាប់ដើមសម្លាប់អានេះលែងទុកចិត្តប៉ុលពតចាប់ដើមសម្លាប់សម្លាប់ពួកបោពៀពួកហ្នឹងរត់ចូលទៅស្រុកយួនទៅរត់រត់ប្រះអាយុទេម្ចាស់ថ្លៃពីព្រោះអីប៉ុលពតតាមសម្លាប់ពួកបោពៀឲ្យរត់ប្រះយកទេយួនវាដឹងវារៀបចំផែនការຕົករួចស្រាច់ដើម្បីត្រងយើងវាថាតិចទៀតយើងទៅហ៎តិចទៀតយើងទៅហ៎ទៅដល់ភ្លាមរត់ប្រះយកតាយើងធំធំសពថ្ងៃណាគឺរត់ទៅនឹងប្រះយកទេបងប្អូនប៉ុលពតតាមសម្លាប់សមមិត្តជាមួយប៉ុលពតដែរនោះប៉ុលពតតាមសម្លាប់យួនវាដឹងភ្លឹបហ្មងវាដឹងថាតិចទៀតទៅវាប្រមូលពឹបឡើងបង្កើតជារណសេររណសេរយើងគ្មានបកើទេយួនបកើទេបងប្អូនយួនបកើឲ្យទេពីរធ្នូបកើរណសេរពីរធ្នូបងប្អូនបងប្អូនហើយ
ពួកយើងទៅមិនគ្រប់គ្នាទេបង្កើតរណសិរ្សពីព្រោះយើងត្រូវបង្កើតរណសិរ្សដើម្បីចុះកិច្ចសន្យាហៅយួនឲ្យចូលក្នុងប្រទេសខ្មែរកុំឲ្យយួនហ្នឹងកុំឲ្យអន្តរជាតិមើលឃើញថាយួនវាចូលខ្លួនឯងវាមានខ្មែរទៅបង្កើតរណសិរ្សកន្លែងវារួចហើយហៅវាឲ្យវាយចូលប្រទេសវាប៉ុន្តែតាមពិតគម្រោងមកវាទេខាងមុខមានសត្វខ្មែរខាងមុខខាងក្រោយសត្វតយួនស្លៀកពាក់សត្វតខោអាវខ្មែរឲ្យពេញព្រៃទាំងអស់ថតដូចយើងអញ្ចឹងថតឯកសារទុកបង្កើតរណសិរ្សអាខាងមុខនេះខ្មែរអាខាងក្រោយសត្វតយួនបន្តស្លៀកសត្វតខោអាវខ្មែរទាំងអស់ហើយថតរូបទុកថតវីដេអូទុកជាភ័ស្តុតាងថាខ្មែរទៅបង្កើតរណសិរ្សក្នុងដីរបស់គេរួចហើយហៅយួនឲ្យចូលក្នុងប្រទេសខ្មែរសញ្ញាកិច្ចសន្យា2ធ្នូបងប្អូនចាំណាមកបង្កើត2ធ្នូរួច7មករាបែកមួយខែជាងបន្តិចបងប្អូនមួយខែ5ថ្ងៃសួរតាតើទៅប្រមូលគ្នាឯណាបានវាយភ្លាមបងប្អូនយួនវាត្រៀមកម្លាំងរួចស្រាច់ហ្មងវាកាងយូរហើយអាមេរិកកាងហើយសូវៀតចង់វាយតាំងពីឆ្នាំ76មែនតើយួនវាកាងហ្មងវាទុកឲ្យខ្មែរសម្លាប់សិនវាក្តៅកាហាយណាស់បាញ់ជនជាតិអញបដែតតាមទឹកអញលេងវិញមកក្បាច់ចូលមកផ្លឹបបងប្អូនអាទ្រពសម្បត្តិខ្មែរយើងដែលគ្នាវានោះដែលជាដៃជើងរបស់ពលពតប្រកបនោះបងប្អូនដែលវាប្រមូលជាធ្វើសម្បត្តិយកទៅទុកម្ដុំយួនវាចំណាំកន្លែងមកដឹកទាំងឡានយកទៅហ្មងនិយាយពីទ្រព្យសម្បត្តិខ្មែរទៅខ្ទេចទាំងអស់បងប្អូនយួនវាមកដឹកទៅវាន់ទៅហ្មងហើយយើងអូយួនចូលរំដោះយួនចូលរំដោះមកហើយអើយបងប្អូនណាខ្ជិលចង់និយាយរហូតមកដល់សប្ដាហ៍ទៀតបងប្អូនមើលវារៀបចំដាក់ស្ថាប័នមួយនឹងជាពិសេសខាងបលិសហើយទៅហ៊ានឲ្យពេញទឹកពេញដីទាំងអស់បើបោះឆ្នោតតើយើងត្រូវធ្វើម៉េចបញ្ចូលជនជាតិយួនឲ្យមកបោះចុះបើបោះចាញ់បោះចាញ់ក៏មកឲ្យដែរបិទទូរទស្សន៍មកភ្លឹបសិនទៅ 3-4 ម៉ោងរួចកែលទ្ធផលឆ្នោតមកម្ចាស់ថ្លៃអើយជ្រៅណាស់ម្ចាស់ថ្លៃជ្រៅណាស់បើសិនណាជាបងប្អូនមិនងើបទេកំណត់របស់ហូជីមិញនឹងបានសម្រេចហើយបង្កើតឥណ្ឌូចិនកម្ពុជាវៀតណាមឡាវឲ្យធំដើម្បីទប់ទល់ជាមួយនឹងចិនបងប្អូនគិតម្ចាស់ណាទីមើលសួរថាបងប្អូនរស់ដើម្បីអីគ្រាន់តែស៊ីដេហូចង់ក្រោយងាប់តាជាជនជាតិមួយដែលអត់ស្គាល់មុខមិត្តមុខសត្រូវយកសត្រូវធ្វើជាអ្នកមានគុណរបស់ខ្លួនបងប្អូនពិចារណាមើលវេទិកានឹងដឹងចាក់កើតអត់ទេបងប្អូនខ្ញុំបថុយញ៉ៃហ្នឹងបងប្អូនខ្ញុំបថុយញ៉ៃព្រោះគេអត់ឲ្យរៀនសូត្រទេសរុបមកវិញអ្វីដែលខ្ញុំចង់និយាយបងប្អូនគឺខ្ញុំចង់ផ្ដល់មូលដ្ឋានក្នុងការត្រិះរិះពិចារណាឲ្យបងប្អូនពីព្រោះការចេះដឹងរបស់ប្រជាពលរដ្ឋគឺជាកត្តាស្លាប់រស់របស់បកយើងផងគឺជាកត្តាស្លាប់រស់របស់ជាតិយើងផងហើយការចេះដឹងនេះគឺជាវិនាសកម្មរបស់ពួកអបោកហើយនឹងខ្មាំងទាំងឡាយបងប្អូនពិចារណាមើលថាចេតនារបស់យើងនឹងគឺដើម្បីអីបងប្អូនបើសំរងស៊ីកម្មសុខាអាចជួយប្រទេសខ្មែរបានណាបងប្អូនខ្ញុំអរគុណគាត់ងាប់ហើយខ្ញុំខ្ជិលធ្វើណាស់បងប្អូនតែខ្ញុំមើលឃើញថាពួកនេះលោតមិនរួចពីប្រយោជន៍ផ្ទាល់ខ្លួនទេបងប្អូនហើយលោតមិនរួចពីប្រយោជន៍ផ្ទាល់ខ្លួនទេមនុស្សមិនយល់ធម៌បងប្អូនមនុស្សមិនយល់ធម៌មិនងាយលោតរួចពីប្រយោជន៍ផ្ទាល់ខ្លួនទេធ្វើដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនសកម្មជនដែលគេអោសមកតើគេស្ទូចមកសិតតែប្រយោជន៍ផ្ទាល់ខ្លួនទាំងអស់ខ្ញុំសម្លឹងមើលថាបើដួលគណៈបកប្រជាជនដាក់គណៈបកសង្គ្រោះជាតិអាលាយសុខខ្មែរយកជាងគណៈបកប្រជាជនទៀតហើយយួនណាបងប្អូនសូមកុំភ្លេចសូមកុំភ្លេចថាយួនណាអត់ដែលចោលខ្មែរទេទោះបីអាណាឈ្នះក៏ដោយបងប្អូនអត់ចោលទេវាអត់លែងទេពីព្រោះវាចង់ចូលយូរហើយវាចូលបានប៉ុណ្ណេះហើយវាអត់លែងទេបាសនាជាគណៈបកសង្គ្រោះជាតិឈ្នះទៀតណាបងប្អូនវារកកន្លែងជន់គណៈបកសង្គ្រោះជាតិនឹងជាប់ទៀតបងប្អូនអត់ងើបមុខរួចទេយួនគឺអញ្ចឹងហ្មងបងប្អូនសំម៉ែសំស៊ីយួនហើយឥឡូវនឹងប្រពន្ធកឹមសខាយួនទៀតអើចប់អេវ៉ាងអា1000តែ
សូមបញ្ចប់ចំណាប់អារម្មណ៍គ្រាចុងក្រោយបងខ្ញុំតំណែងសូមអរគុណกันตามันได้ลายจิตนั้น